ណាក់ទី6អូបងធ្វើអីបងធ្វើអីនោះអស្ចារ្យមានមកដល់ឡានលុយកាលឯឡានរៀនណាក់ទីប្រហែល6អីអូខូអ្នកគ្រូឲ្យមកធ្វើអីស្រាមស្រាមហើយណាមានអារម្មណ៍មិនដែរពេលយើងសម្អាតសួននោះអាយុយើងទាំងអស់គ្នាប្រហែលជាអាយុប៉ុន្មានឆ្នាំ12 11ណាឆ្នាំថ្មី12ហើយអរអរគ្នានៅណៅទៅហើយអេចាប់បានទៅហើយទៅហើយទៅហើយនេះអស់ទីនេះទៅហើយបានលុបឡើងណាហាក់អាចលុបឡើងអូអីគេខោសាយអេចូលខោសាយខោអាយ៉ាយយេបាយក្បាលហើយបាយក្បាលហើយបាល់ណាបងអានេះមកឡៃអីអាយ៉ាឈរដល់ថតអាយ៉ាមេរោជួរស្មោអត់មកជួយឈរអីដល់កាន់ទេអត់មកអេមកទៅឈរថតមួយអាណាកាន់ដងមិនកាន់នេះកាន់ថតឈរអូអីអូចោលស្នាប់អាវីដេអូវីដេអូអលកូអេមិនដឹងមកពី